ระองปรอเนียงการละยะกันในจังสัตว์เรื่องสนับบานตรงนั้นเรื่องประปวนตามประปวนช่องสำหรับคณีตะเวงตะเมาตะกาจิมอนจิชมาโนจองปีคณีตะกาจีมารักจีคลาจองปีสำหรับคณีดอกจีดกรอยอยู่ตีตึกมวยตะกาจิยะกันในมวยมากาจิมันดูตามมาสำหรับតាមនាងនោះយកកូនរត់ចូលទៅក្នុងវត្តជាតពុននាងយកគណីចូលមកអត់បានព្រោះមានអរគទេវតាយាមនៅខ្លោងទ្វារព្រះអង្គឲ្យព្រះអនន្តទៅហៅមកយកគណីនាងនោះយកកូនទៅថ្វាយព្រះអង្គដាក់លើព្រះបាទព្រះអង្គនឹងថាសូមឲ្យព្រះអង្គនឹងប្រទានជីវិតឲ្យផងពេលនាងនឹងមកឈួរនៅចិត្តនាងយក្ខិនីហ្នឹងបានព្រះអង្គថាម្នាងនាងទាំងឡាយហេតុអីបានជានាងហ្នឹងចងពីវិរិយគ្នាយ៉ាងនេះពីរបស់នាងទាំងឡាយប្រសិនបើមិនបានជួបតថាគតទេនាងទាំងឡាយនឹងសម្លាប់គ្នាម្ដងម្នាក់ម្ដងម្នាក់តទៅទៀតរហូតដល់ផែនដីឆេះអស់ហើយនោះគឺថាត្រូវសម្លាប់គ្នាទៅវិញទៅមកទៅវិញទៅមកព្រោះជាការចងពៀដោយជាសត្វស្កានឹងពស់ឬក៏ដោយជាខ្លាឃ្មុំនឹងដើមពង្រោជាដើមដែលមានពីវិរៈនឹងគ្នាស្ដាប់យល់បានថយមកគិតថាហេតុអីបានជាអញនឹងចង់ចងកម្មចងពៀសម្លាប់នាងនឹងបើកម្មនឹងវាលំបាកយ៉ាងនឹងសម្លាប់គ្នាទៅមកអញ្ចឹងស្រក់ទឹកភ្នែកបានព្រះដែលមានភាពព្រះអង្គសម្ដែងគាថាណហេវេរេណវេរេនិសម្មន្តិធៈកុតិយចនំអវេរេណចសម្មន្តិអេសតហមោសដន្តណោពីទាំងឡាយមិនរំងាប់ដោយការចងពីទេពីទាំងឡាយតែងស្ងប់រំងាប់ដោយការមិនចងពីនេះជាធัวរបស់អ្នកប្រាជ្ញបុរាណមានន័យថាតាំងពីបុរាណមកគឺពីត្រូវស្ងប់ដោយការមិនចងពីដូចមនុស្សឆ្លោះគ្នាអញ្ចឹងបើជេរមួយម៉ាត់ទៅមួយម៉ាត់មកជាប់ការឆ្លោះទេបើយើងបន្តអាចជាប់ទេជាប់អាចជាប់ណាស់យកសន្តិភាពយកទៅនិយាយណានឹងធัวស្ដាប់បានទៀតគ្រប់រឿងទាំងអស់គឺព្រះដែលមានពភៈយោធោះស្ដាប់បានយោទៅប្រោះសំបីព្រះអង្គសម្ដែងអំពីព្រះអភិធម្មឬក៏បដិច្ចសមុប្បាទអានឹងព្រះអង្គសំប្រមើលមើលអបនិស្ស័យនៃសត្វដែលមានបញ្ញាដែលគួរទទួលបានអត់យោធោះដែលស្ដាប់មិនបានទៅប្រោះទេណាចុះញាតិញោមគ្រប់គ្នាមានភ័យមានទៅយោធោះដែលស្ដាប់បានឬក៏ចូលចិត្តយោធោះដែលស្ដាប់អត់បានមើលណាមានទុកកង្វល់អីមានភ័យអីចូលចិត្តពឹងធัวដែលស្ដាប់បានឬក៏ពឹងធัวស្ដាប់អត់បានស្ដាប់បានស្ដាប់បានហ្នឹងឧទាហរណ៍ថាមានភ័យមុនលោកស្រោចទឹកឧទាហរណ៍តើលោកសូត្រនឹងស្ដាប់បានទេអត់ទេលោកសូត្រមកអីណាចូលញប់ស្មីអ្នកស្រោចទឹកហ្នឹងឯងសុទ្ធលឹងញប់អីណានៅខតិចពូតានឹងបបកានិវរណប្រទស្សនព្រោះវិញទៅមកទៅហើយអញ្ចឹងស្ដាប់បានទេស្ដាប់វាអត់បាន
ណាស់និយាយទៅវាចំពេកណាបាទកន្លែងហ្នឹងស្មាននិយាយទៅចំហ្មងហើយញាតិញោមអង្គុយហ្នឹងពិតជាធ្លាប់រួចហើយហ្នឹងហើយហ្នឹងហើយហើយវាមានបាត់កង្វល់ឯណាទៅស្រោចទៅបើប្តីចង់ទៅមានស្អីហើយស្រោចទៅស្រោចឲ្យអស់ទឹកពីវត្តហ្នឹងទៀតពូវាមិនបាត់ដែរមែនមែនប៉ុន្តែនៅទៅតែចឹងឯងបាត់ព្រមរៀនធួយល់នឹងទៅរៀនធួអរៀនធួអត់យល់ណាចឹងបានថាចឹងបានថ្មសំដែងទៅនឹងគេចេះតែមិនសូវសប្បាយចិត្តនឹងណាប៉ុន្តែថ្មគិតថាបើថ្មមិននិយាយវាមិនសូវមានអ្នកនិយាយអត់សម្បូរអ្នកនិយាយទេរឿងហ្នឹងមានតែរឿងទាំងអស់គ្នាមានតែចង់ឲ្យញាតិញោមមកដើម្បីស្អីចឹងហ្នឹងមិនចង់ថាទេប៉ុន្តែដូចថាបានណាណាប៉ុន្តែញាតិញោមយកទៅពិចារណាទៅថាតើអាត្មានឹងនិយាយដើម្បីអីណានិយាយដើម្បីអីដើម្បីឲ្យញាតិញោមនឹងមានភាពភ្លឺស្វាងក្នុងជីវិតរបស់ខ្លួនឯងរៀងខ្លួនឲ្យស្ដាប់ធម៌ហើយមិនបាច់ធ្វើជាអ្នកស្គាល់គ្នាជាមួយអាត្មាក៏បានទៅទុកផ្ទះរៀងខ្លួនទៅមិនបាច់មករាប់អានអាត្មាអីក៏បានដែរប៉ុន្តែគ្រាន់តែយកពាក្យយកសម្ដីហ្នឹងយកទៅគិតយកទៅពិចារណាហើយឲ្យបាននៅពន្លឺខ្លួនឯងទៅចុះហើយស្មោះត្រង់ជាមួយព្រះពុទ្ធជាម្ចាស់ទៅចុះណាអញ្ចឹងបានអាត្មាមកអូស្ត្រាលី3ដងហ្នឹងត្រឡប់ទៅវិញញាតិញោមខ្លះឬក៏លោកអង្គខ្លះហ្នឹងគិតថាអាត្មាសួរថាប្រហែលជាមានញាតិញោមច្រើនហើយតាមមើលណាបានអាត្មាឆ្លើយថាអាត្មាទៅសំដែងធម៌មិនមែនទៅសំដែងធម៌យោញាតិញោមទេណាមិនសំដែងធម៌យោញាតិញោមទេគឺសំដែងធម៌ឲ្យញាតិញោមយល់អាត្មាត្រឡប់ទៅវិញដូចអាត្មាអត់ដែរមកអូស្ត្រាលីចឹងសួរថាញាតិញោមណាដែលអាត្មាធ្លាប់ទេមកដែរមើលមានញាតិញោមប្រហែលអ្នកដែលអាត្មាធ្លាប់ទេណាអង្គុយទាំងអស់គ្នាធ្លាប់ស្គាល់ទាំងអស់គ្នាអត់មានទេតាមគឺមកសំដែងកន្លែងណាគឺចង់ឲ្យតែញាតិញោមកន្លែងនោះយល់ញាតិញោមថាអាត្មាឆ្លើយក៏ដោយអីក៏ដោយមិនពុំទេអញសោះកំប្រកេនយហាននាំមកព្រឹកនឹងគឺថាអានឹងស្រេចញាតិញោមចាស់ណាមិនតែអូស្ត្រាលីយើងទេនៅស្រុកខ្មែរក៏ដូចគ្នាអញ្ចឹងដែរទៅសំដែងធូននៅស្រុកខ្មែរមនុស្សច្រើនច្រើនរាប់រយរាប់ពាន់នាក់ក៏ប៉ុន្តែក្នុងមួយខែអាត្មាទេទៅមនុស្សតែម្នាក់ទេមនុស្សណាដែលយកធัวអាត្មាយកទៅចាក់ផ្សាយនឹងអាត្មាក៏ត្រូវទេតាក់ទួងប្រាប់ថាកសែតយ៉ាងនេះយ៉ាងនោះខេត្តតកែវមានម្នាក់កំពង់សោមានម្នាក់កំពង់ចាមមានម្នាក់ទៅសៀមរាបក៏មានម្នាក់ទៅកំពង់ធំក៏មានតែម្នាក់ទៅនៅពោធិសាត់ហ្នឹងក៏មានតែគណៈកម្មការហើយនឹងគណនីបីឡាអីចឹងទៅណាញាតិញោមទេទៅអាត្មាមានច្រើនដែរប៉ុន្តែរឿងអាត្មាទេទៅហ្នឹងវាអត់មានណាប៉ុន្តែព្រោះការសំដែងធម៌ព្រះអង្គសំដែងនៅក្នុងវិន័យភាក1និយាយពីមហាចោរ5យ៉ាងបើគិតថាទៅសំដែងធម៌មិនបាច់ទៅធ្វើអោមអាមទេគ្រាន់តែថាទៅសំដែងធម៌គ្រាន់តែគិតក្នុងចិត្តថាអញទៅខំសំដែងឲ្យពីរោះដើម្បីឲ្យគេចូលចិត្តដើម្បីឲ្យគេបូជាអញណាដើម្បីប្រមូលបរិស័ទឲ្យបានច្រើនញាតិញោមអញឲ្យបានច្រើនព្រះអង្គថានឹងជាមហាចោរ
សម្ដែងអ្នកសម្ដែងធរក៏អាចដើរតួជាមហាចៅបានដែរព្រោះមិនមែនជាការសម្ដែងដើម្បីអនុគ្រោះសម្ដែងដើម្បីបានគេបូជាណាហើយសម្ដែងយ៉ាងនេះមិនមែនបានន័យថាអាត្មានឹងវាជាមនុស្សបរិសុទ្ធអីទេប៉ុន្តែគ្រាន់តែចង់សម្ដែងប្រាប់ថាការដែលចូលចិត្តនិយាយចំចំនេះគឺអត់មានចង់បានអីពីញាតិញោមវិញទេហើយក៏មិនដែលគិតថាញាតិញោមខឹងឬក៏មិនខឹងទេហើយមុននឹងញាតិញោមខឹងចំពោះអាត្មាហ៊ាននិយាយការពិតហើយនឹងត្រូវគិតពិចារណាផងថាបើនិយាយចូលចិត្តនិយាយឲ្យគេខឹងអញ្ចឹងតើយកលោកនិយាយធ្វើអីបាននិយាយឲ្យគេចូលចិត្តមានអាត្មាចេះវិធីនិយាយឲ្យគេចូលចិត្តញោមអើយញោមធ្វើទៅត្រូវហើយបុណ្យកុសលនឹងជួយយ៉ាងនេះនោះមនុស្សសប្បាយចិត្តណាមែនអត់ទៅសរសើរថាធ្វើនឹងត្រូវហើយញោមធ្វើនេះទៅធ្វើនោះទៅល្អហើយអូសប្បាយចិត្តមិនតែអីទេញាតិញោមខ្លះក៏អាត្មាទេទៅសួរសុខទុក្ខក៏គាត់សប្បាយចិត្តដែរនៅស្រុកខ្មែរណាណាណាបានអាត្មាទេទៅម្ដងក៏ដើរអួតប្រាប់គេអូលោកទេមកអញហ្នឹងប៉ុន្តែយើងទៅធ្វើអញ្ចឹងដើម្បីអីណាបើមិនឲ្យគាត់យល់ផងណានឹងក្រាន់តែថាពាក្យពិតដូចឆ្នាំល្វីងអញ្ចឹងដែរប៉ុន្តែបើយើងទ្រាំលេបអាចតិចខ្លួនបាត់គ្រុនណាព្រោះមិនមែនជាពាក្យលួងលោមមិនមែនជាពាក្យបបោសអង្អែលទេគឺចង់និយាយអំពីការពិតណាហើយចង់ដឹកនាំគំនិតញាតិញោមឲ្យយល់ច្បាស់ថាពុទ្ធសាសនាមិនមែនជាហៅថា blind faith នោះស្អី blind faith គឺជំនឿដោយងងឹតងងល់គឺមិនអញ្ចឹងទេណាអ្នកដែលអាចស្ដាប់ធម៌ហើយសម្រេចគុណធម៌ស្ដាប់ធម៌ហើយសម្រេចគុណធម៌យើងមើលបើស្ដាប់មិនយល់ទេសួរថាសម្រេចគុណធម៌បានទេអត់ទេព្រោះបញ្ញាកើតទើបអាចឃើញសង្ខារធម៌បើសិនជាស្ដាប់ធម៌ឲ្យអត់យល់តើបញ្ញាស្នោសោតាបានបសោតាបត្តិមៈដើម្បីកាត់ផ្ដាច់នៅអវិជ្ជាកាត់ផ្ដាច់នៅសកាយតិដ្ឋិឬក៏មជ្ឈាតិដ្ឋិផ្សេងៗបានពីណាមកបើស្ដាប់អត់យល់ហ្នឹងហើយព្រោះវិថីនៃមគ្គចិត្តហ្នឹងកើតឡើងដោយសារខ្លួនឯងពពុតបង្ហាញផ្លូវក៏ប៉ុន្តែយើងដើរត្រូវមានភ្នែកទៅអាចមើលផ្លូវឃើញណាព្រោះប្រទោសដូចជាបតិបតែបតិបមិនមែនមកនាំផ្លូវយើងទេបតិបគ្រាន់តែបង្ហាញផ្លូវហើយរឿងដើរគឺយើងខ្លួនឯងត្រូវមានភ្នែកគឺបញ្ញាអញ្ចឹងទៅវិញទេចូលមកខាងដើមវិញស្មាននិយាយអំពីប្រធានដែលដោះស្រាយវិបត្តិមនុស្សគ្រប់គ្នាតែងតែមានវិបត្តិប៉ុន្តែវិបត្តិហ្នឹងវាមានប្រធានបទផ្សេងៗគ្នាសូម្បីតែមនុស្សចង់សម្លាប់ខ្លួនក៏ប្រធានហ្នឹងជួយបានដែរឲ្យតែប្រទ្រាំឲ្យប្រធានហ្នឹងជួយដូចជារឿងនាងម្នាក់ដែលគូកំណាន់ចិត្តទៅរៀបការចោលឯងឡើងទៅលើភ្នំចង់សម្លាប់ខ្លួនហ្នឹងណាពួកណាត់គ្នាស្បត់ស្បែកគ្នាថាអូនបើមិនបានបងទេសុខចិត្តខ្សែជីវ៉ារីឯរាមរាបើអត់អូនស្ងួននឹងក៏សូនសង្ខាអីចឹងហើយម្ដាយនោះបង្ខំឲ្យយកប្តីដែលមានតកូលស្មើគ្នានៅក្រុងរាជគ្រឹះហ្នឹងហើយដល់តែបង្ខំអញ្ចឹងទៅសុកចិត្តវិចបង្វិចពីផ្ទះរត់ទៅរកបង
ដល់ទៅដល់គេកំពុងតែរៀបការខកចិត្តទេខកខកខកទេខកខកធំឯខកតិចខកធំហ្នឹងអាព្រោះដួងហរតិបេះដងបេះថ្នោតអីហ្នឹងគឺថាប្រគល់ឲ្យគាត់ដល់ទៅផ្ទះមិនហ៊ានចូលផ្ទះខ្លាចម៉ែស្ដីបន្ទោសរស់វាអត់ណីព្រោះបេះដងហ្នឹងប្រគល់ឲ្យគាត់អស់ទៅហើយអានេះគេនិយាយតាមភាសាស្នេហានោះណាមែនទេតាមបិទបេះដូងវានោះទាំងហ្នឹងដែរក៏គិតថារស់មិនបានទេត្រមមិនបានទេឡើងទៅលើភ្នំចង់សម្លាប់ខ្លួនជួបភិក្ខុបណីចរណាដើរទៅយំបដើឡើងទៅបណ្ដាហើយលោកកំពុងតែគង់នៅលើកំពូលភ្នំគេជាកោតដើរទៅអង្គុយអង្គុយយំនៅអាមុខក្លាងភ្នំសូករៈខាតៈនឹងខ្ពស់ដែរបលូតបោកក្បាលងាប់ហ្នឹងឡើយហ្នឹងចឹងមែនឡើយណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយមិនដល់កំពូលទេមិនដល់អាញួយកន្លែងហ្នឹងកន្លែងខ្ពស់ដែរឡើយហ្នឹងនៅឥណ្ឌាហ្នឹងហ្នឹងហើយនៅភ្នំកិច្ចកោតហ្នឹងយំលើអាញួយភ្នំហ្នឹងគេថាសម្រាប់ខ្លួននោះយំហួយហួយទៅលោកនៅខាងក្រោយចំហៀងតិចលោកចង់ឲ្យនាងនឹងឃើញលោកកាហែមកាហែមនោះនាងភញាក់បែរមើលទៅឃើញលោកក៏គិតថាមុនងាប់ថ្វាយគុំលោកយកបន់តិចណាចេះនឹករកបន់តិចហ្នឹងហើយដល់ថ្វាយគុំទៅលោកក៏សួរអេបាសិកាមិនមើលទៅមុខមិនស្រស់បោះសោះមុខក្រៀមក្រំទំនងជាមានទុកព្រួយអ្វីឬលោកចាស់ហើយទុករបស់ខ្ញុំកណ្ដានេះថ្លែងវាមិនអស់ទេខ្ញុំកណ្ដាមិនអាចរស់បានតទៅទៀតទេខ្ញុំកណ្ដានឹងថ្វាយបង្គំលាលោកម្ចាស់ស្លាប់ហើយអីទុកអីក៏ធ្ងន់ម្ល៉េះប្រាប់អាត្មាផងមកហ្នឹងអាចោអាចារ្យគ្នាកុំឲ្យស្លាប់ទៅដោយអាត្មាងឿងឆ្ងល់ចឹងនោះហ្នឹងចឹងណាមុនស្លាប់ឲ្យអាត្មាដឹងផងដើម្បីឲ្យអ្នកផងគេសួរអាត្មាថានាងស្លាប់ដោយសាររឿងអីលោកម៉ាឆ្លើយប្រាប់គេហ្នឹងដូចចឹងណាហ្នឹងហ្នឹងវិធីសាស្ត្រដើម្បីពយាពេលពយាពេលបានរៃរ៉ាប់ប្រាប់រឿងហ្នឹងទាំងអស់រឿងសង្សារបែកចិត្តទៅរៀបការនឹងខំស្មោះជាមួយគាត់ហើយស្លាប់សន្យាជាមួយគ្នាថាបើមិនបានគ្នាសុខចិត្តស្លាប់ទាំងពីរអីនោះណាហ្នឹងហើយហើយបានលោកថាអើចុះក្រែងកាលសន្យាថាងាប់ទាំងពីរឥឡូវបើគេមិនព្រមងាប់ហើយនឹងងាប់ទៅអីលោកថាអញ្ចឹងណាដូចគុណចេះតែនិយាយអញ្ចឹងហើយព្រោះលោកម្ចាស់វាមិនតាន់ធ្លាក់ក្នុងលំស្នេហ៍ហ្នឹងហើយហើយអីលោកសួរទៀតថាចុះនាងថាត្រមរស់ទៀតមិនបានចុះរឿងហ្នឹងកើតតាំងពីកាលណាកើតតាំងពីព្រឹកមិញម្ល៉េះហ្នឹងហើយនាងថាត្រមមិនបានប៉ុន្តែតាំងពីព្រឹកមុននេះអស់រយៈកាលយូរណាស់ហើយមិនក៏នៅត្រមបានឃើញតាន់ងាប់ផងបើនៅទៀតថាបែកទ្រូងឥឡូវឃើញតាន់ឃើញទ្រូងបែកផងតាមពិតទ្រូងនាងឯងហ្នឹងអត់បែកទេកុំតែនាងឯងបំបែកវាហ្នឹងហ្នឹងបាននាងថាងលោកម្ចាស់ចេតថាអញ្ចឹងប៉ិនមិនដឹងថាទុកក្នុងខ្លួនខ្ញុំកណាហ្នឹងប៉ិនណាលោកម្ចាស់មិនដឹងទេណា
បានលោកបញ្ញុលទៅរបៀបពធោណាបញ្ញុលថាមនាងនាងនាងពិតជាគូឲ្យអាណិតមែនហើយហើយលោកកលាស់ផងនោះប្រកែនិយាយណាលោកអង្គហ្នឹងឈ្មោះសុខជាតិវាថែមតស្អែកមួយដែរហ្នឹងណាសុខជាតិសុជាតៈហ្នឹងណាហ្នឹងណាហ្នឹងណាបានបានលោកបញ្ញុលទាំងបញ្ញុលជារបៀបពធោះប៉ុន្តែលោកប្រសពលើកឧបាយមកបញ្ញុលមនាលនាងដែរចម្រើនតាមពិតសេចក្តីទុកក្នុងលោកនេះរឿងអ្វីក៏ដោយវាមិនមែនថាមិនមានទីបំផុតទេដូចជាថ្ងៃរះអញ្ចឹងវាកាន់តែខ្ពស់ឡើងខ្ពស់ឡើងវាគង់តែដល់ចំណុចហើយនឹងទៀបមកវិញមិនខានរីឯសេចក្តីទុករបស់នាងក៏ដូចគ្នាដែរវាមិនមែនចេះតែតឹងរហូតទេឲ្យតែនាងរងចាំបន្តិចវានឹងស្រុតចុះមកវិញមិនខានឡើយប្រសិនបើនាងត្រូវស្លាប់ពីមុននាងមិនស្គាល់ភាពត្រជាក់មកវិញទេឧទាហរណ៍ដូចជាក្មេងម្នាក់ឧទាហរណ៍ថាក្មេងហ្នឹងមិនធ្លាប់ឃើញពលឺថ្ងៃនៅតែក្នុងរូងអីចឹងទៅដល់តែជួនកាលអីត្រូវចេញមកពីខាងក្រៅឃើញពលឺព្រះអាទិត្យមុនដំបូងសប្បាយជាមួយពលឺព្រះអាទិត្យថាអមានពលឺហើយដល់តែព្រះអាទិត្យនឹងកាន់តែខ្ពស់ទៅខ្ពស់ទៅកម្ដៅនឹងក៏ចាំងមកក្មេងដែលមិនដែលស្គាល់ព្រះអាទិត្យក៏គិតថាហីដុំភ្លើងនេះកាន់តែឆេះទៅឆេះទៅក្តៅទៅក្តៅទៅដូច្នេះបើត្រង់បន្តិចទៀតដុំភ្លើងនោះពិតជាមកឆេះអាត្មាអញរលាយសូន្យសុំមិនខាតអញ្ចឹងត្រូវសម្លាប់ខ្លួនមុនពេលដែលព្រះអាទិត្យក្តៅនោះមកដល់ឯសួននាងថាមនាលនាងដ៏ចម្រើនតើការសម្លាប់ខ្លួនរបស់ព្រះក្មេងនោះឆ្លាតឬល្ងងល្ងងលំចាស់ព្រោះព្រះអាទិត្យឯណាវាមកដល់ឆេះខ្លួននោះអត់ទេណារងចាំបន្តិចទៅថ្ងៃស្អែកទៅជាដូចគ្នានាងក៏ល្ងងអញ្ចឹងដែរសេចក្តីទុកវាតាំងឡើងតាំងឡើងដូចគ្នាអញ្ចឹងតែតាតឹងអស់កម្រិតវានឹងធូរមកវិញវាមិនមែនទុកនោះមកតែយះទ្រូងមិនទៅកើតទេនាងថាស្ដាប់ទៅដូចធូរហើយប៉ុន្តែចំពោះលោកម្ចាស់មិនដែលមានស្នេហាមិនដឹងទេនៅតែថាអញ្ចឹងដែរបានលោកថាងមនាលនាងដ៏ចម្រើនអាត្មាក៏ជាបរិយអភ័ព្វស្នេហ៍ដែរតែជុលនាងក៏ជាបរិយអភ័ព្វស្នេហ៍ដែរលើករើករឿងលោកវិញអញ្ចឹងអាមនុស្សកំពុងតែមានទុកដល់តែបង្វែររឿងយកមកនិយាយអីចឹងទៅតាមដានរឿងវាមិនភ្លេចមែនទេភ្លេចឲ្យលោកនិយាយរឿងរឿងពិតរបស់លោកមុននឹងលោកបួសនឹងមានរឿងស្នេហាអីយ៉ាងម៉េចគេក្បត់ចិត្តអីយ៉ាងណាប៉ុន្តែអាមិនអញ្ចឹងទេណាហ្នឹងហើយអញ្ចឹងបានថាប្រុសមនុស្សម្នាក់ឲ្យយល់ឲ្យអស់ទុកនឹងវាទាល់តែស្ដាប់បានអញ្ចឹងមិនមែនទៅដល់ចតារោធម្មាវត្តថនទៅអាយុវត្តណោសុខังពលំវាអត់បាត់ទេដល់តែយល់តែលោកលើករឿងលោកណាកាលពីដើមឡើយអាត្មាធ្លាប់កើតនៅក្នុងកហបតីតកោឪពុកបានបញ្ជូនឲ្យទៅរៀនវិជ្ជានៅតកសិលាអាត្មាមានគូកំណាន់ម្នាក់ដែលឪពុកម្ដាយបានផ្សំផ្គុំតាំងពីមិនតាន់កើតម្ល៉េះធំឡើងស្គាល់គ្នាទៅហើយក៏បានលាគ្នាទៅសិក្សា
រៀនចប់វិជ្ជាការកាលណាត្រឡប់មកវិញឪពុកម្ដាយបានធ្វើពិធីជប់លៀងដល់ធំអស្ចារ្យហើយដើម្បីប្រកាសគូដណ្ដឹងរបស់អាត្មានឹងឲ្យអ្នកដតីបានដឹងនៅពេលដែលជប់លៀងនោះឯងបាត់នាងពីក្នុងពិធីបែរទៅជាលោកលក្ខស្នេហាជាមួយប្រុសផ្សេងអាត្មាមានទុកផ្ទួនណាមួយនាងជាទីស្រឡាញ់បែកចិត្តណាមួយខ្មាស់មិត្តភក្តិដែលមកចូលរួមពិធីនៅក្នុងពេលនោះអាត្មាដូចជាមនុស្សបានទទួលនៅធម៌របស់ព្រះសម្មាសម្ពុទ្ធចិត្តនឹងក៏បានស្ងប់ម្ដងបន្តិចម្ដងបន្តិចចូលបុស្សហើយសិក្សាបណ្ដាដើរបណ្ដាស្វែងយល់អំពីធម្មជាតិទើបដឹងថាអ្វីអ្វីក្នុងលោកនេះជារឿងមិនគួរឲ្យទុកចិត្តហើយក៏ជារឿងមិនគួរឲ្យជាប់ចិត្តឲ្យលំបាកចិត្តខ្លួនឯងឡើយព្រោះជាការប្រែប្រួលនៃសង្ខារធម៌ទៅប៉ុណ្ណោះហើយនាងនឹងដល់អាកខ្លួនឯងកំពុងតែមានទុកស្នេហាលោករឿងលើករឿងស្នេហាមកនិយាយដែរនិយាយដូចគ្នាដូចគ្នាណាណាណាបានព្រះអង្គលោកបានសម្ដែងតទៅទៀតថាមនាងនាងដល់ចម្រើនប៉ុន្តែពេលហ្នឹងទឹកមុខទឹកមុខនាងហ្នឹងកាន់តែណាទឹកមុខនាងហ្នឹងកាន់តែស្រស់ម្ដងបន្តិចម្ដងបន្តិចហ្នឹងណាប៉ុន្តែដូចថាវាមិនតាន់បាត់ភ្លាមទេស្ដាប់ទៅលោកម្ចាស់គិតដោយលោកម្ចាស់ត្រឹមត្រូវដែរប៉ុន្តែទុកខ្ញុំកណ្ដាលហ្នឹងវានៅតែតឹងអញ្ចឹងបានលោកថាតែអាត្មាមើលទៅនាងមិនតឹងដូចមុនទេព្រោះមុននិយាយផងយំផងឥឡូវនេះនាងនិយាយឈប់យំហើយហ្នឹងហើយអញ្ចឹងមានន័យថាសេចក្តីទុកហ្នឹងស្រិតបន្តិចហើយបានលោកលើកទៅទៀតថាមនាលនាងដល់ចម្រើននាងត្រូវដឹងថាជីវិតរបស់យើងតម្រង់បានធប់ប៉ុណ្ណេះមិនមែនសង្សាររបស់នាងអ្នកចិញ្ចឹមមកទេសង្សាររបស់នាងទើបតែស្គាល់គ្នាមួយឆ្នាំទៅប៉ុណ្ណោះឯអ្នកដែលស្រឡាញ់នាងមុនដំបូងគឺឪពុកម្ដាយរបស់នាងបងប្អូនប្រុសស្រីរបស់នាងដូច្នេះបើក្រំតែសង្សារនោះមិនស្រឡាញ់ក៏នៅមានអ្នកស្រឡាញ់យើងដែរទោះនេះមិនមែនទោះសង្សាររបស់នាងទាំងស្រុងទេទោះគឺនាងទុកចិត្តគេទាំងស្រុងដូចជាលុយប្រសិនបើនាងមិនចង់ឲ្យបាត់ទាំងស្រុងនាងមិនត្រូវផ្ញើនឹងណាម្នាក់ទាំងអស់ទេទីហោថាយើងផ្ញើនឹងឪពុក20កហបណៈមាន100អញ្ចឹងផ្ញើនឹងម្ដាយ20កហបណៈបងប្រុសបងស្រីម្នាក់20ម្នាក់20បើម្នាក់ក្បត់យើងនៅសល់80ម្នាក់ទៀតក្បត់យើងនៅសល់60ម្នាក់ទៀតក្បត់យើងនៅសល់40ម្នាក់ទៀតក្បត់យើងនៅសល់20បើក្បត់ទាំងអស់ទៅអស់ពណ៌កណ្ដោប៉ុន្តែមិនដែរណាក្បត់ទាំងអស់ទេដូច្នេះចិត្តស្រឡាញ់របស់នាងក៏ត្រូវតែលែងលោកអញ្ចឹងគឺថាកុំប្រកល់ឲ្យនរណាម្នាក់ព្រោះអ្នកនោះបើទោះជាមិនក្បត់យើងក៏គង់ស្លាប់ក៏គង់ប្រត្រាស់ដោយវិធីផ្សេងផ្សេងនឹងចឹងអីបាននាងនិយាយរៀងចង់សើចទីលោកម្ចាស់និយាយរឿងស្នេហាផ្ញើគេមើលតែលុយមិនតែស្នេហាគេទៅតែប្រកល់ទាំងអស់ហើយបានគេហៅថាស្នេហ៍ស្មោះមែនទេមែនទេតោះអេតើមកមិនដឹងនេះចរិតនិយាយទៅទេហ្នឹងហើយប៉ុន្តែចុងក្រោយលោកបញ្យលអំពីសង្ខារធម៌ឥឡូវថាយើងផ្ញើមិនបានក៏ដោយចុះប៉ុន្តែត្រូវគិត
ទៅដល់ពាក្យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្វីអ្វីមិនទៀងតែងតែប្រែប្រួលដូច្នេះបើយើងបានត្រៀមចិត្តទុកមុនយើងមិនជាអ្នកទទួលទេរណកម្មរបស់ទំនុកចិត្តរបស់ខ្លួនឯងទេបានប៉ុណ្ណឹងនាងក៏ថ្លែងគុំលោកអរគុណណាស់លោកម្ចាស់គុំក៏បានលោកម្ចាស់ខ្ញុំណាស់ងាប់មែនណាណាខ្ញុំកណាវាភ្លេចថាម៉ែកំពុងតែរោគចាំឯណោះម៉ែកំពុងតែគិតម៉ែកំពុងតែព្រួយឯណោះណាគេនេះអ្នកទៅសម្លាប់ខ្លួនពេលអត់បានគិតថាម៉ែខំស្រឡាញ់ឪខំស្រឡាញ់បងប្អូនមិត្តភក្តិទៅស្មោះឲ្យតែប្រុសស្នេហ៍មួយហ្នឹងទៅណោះមែនមែនប៉ុន្តែលោកបកស្រាយមិនតែប៉ុណ្្នឹងទេលោកបកស្រាយច្រើនទៀតអាត្មាវិញនិយាយម្ដងខ្លះដូចជាថារឿងសេចក្តីទុក្ខគឺវាទុក្ខផ្លូវចិត្តមែនទេទុក្ខផ្លូវចិត្តរូបកាយអត់ដឹងរឿងឧទាហរណ៍ដូចជារឿងក្នុងផ្ទះមានបញ្ហាមានកដោមានរបស់មិនល្អយើងតូចចិត្តសើមងរឿងផ្ទះមិនល្អយើងមិនព្រមសម្បាតក្នុងទេយើងយកភ្លើងយកទៅដុតផ្ទះណាទីបំផុតជាការពិតដែរកណ្ដោក៏វាស្លាប់ក្នុងផ្ទះហ្នឹងហើយផ្ទះក៏ឆេះអស់ឯម្ចាស់ផ្ទះមិនមែនត្រឹមតែដោះស្រាយបញ្ហាមិនបានទេរហេមរហាមជាងមុនមែនហ្នឹងហើយយ៉ាងណាមិញជីវិតរបស់យើងនេះបើដោះស្រាយមិនចេញផ្លូវចិត្តយើងទៅកំទេចរូបកាយអញ្ចឹងចិត្តវិញ្ញាណដែលកំពុងតែដោះស្រាយរឿងមិនចេញនេះយើងត្រូវដឹងថាស្រុកខ្មោចក៏ដោះស្រាយឡើងចេញដែរព្រោះខ្មោចវាអន់ជាមនុស្សបើទៅមនុស្សដោះស្រាយមិនចេញឲ្យយើងសុខចិត្តងប់ទៅនៅស្រុកខ្មោចទៅដល់ស្រុកខ្មោចរឹតទៅដោះឡើងចេញព្រោះខ្មោចវាអន់ជាមនុស្សមែនទេតែមែនប៉ណ្ណឹងសិនចុះមានសំណួរសាកសួរហ្នឹងនាងខ្ញុំប្រកាសណាគ្រប់គ្នាសូមថ្លែងគុណលោកចាស់ចាស់គ្រូដោយសេចក្តីគោរពនាងខ្ញុំកាលណាមានសំណួរទូសួរថាយ៉ាងដូចម្តេចហៅថាទាយុយៈទាយិកាហើយយ៉ាងដូចម្តេចហៅថាឧបាសកឧបាសិកាអឺទាយុទាយិកាទាយុទាយិកាទាយុនឹងមកពីទាធាតប្រែថាឲ្យអ្នកណាចេះឲ្យទៀនអ្នកនោះហៅថាទាយុឬក៏ទាយិកាទាយុនឹងប្រុសទាយិកាស្រីអ្នកចេះឲ្យទៀនហៅថាទាយុទាយិកាហើយហៅសម្ដៅបុគ្គលណាខ្លះអ្នកណាក៏ដែរញាតញោមប្រុសស្រីសាមណេរភិក្ខុរហូតទៅដល់ព្រះរាជាទៅដល់ទេវតាទៅទៀតឲ្យតែចេះឲ្យទៀនគេហៅថាទាយុទាយិកាប៉ុន្តែចំពោះឧបាសកឧបាសិកាប្រែថាអ្នកចូលទៅអង្គុយចិត្តព្រះរតនត្រៃគឺអង្គុយចិត្តព្រះពុទ្ធចិត្តព្រះធម៌ចិត្តព្រះសង្ឃមិនមែនអង្គុយចិត្តអ្នកតាទេមែនអាយយើងណាចិត្តព្រះសង្ឃទេចិត្តព្រះធម៌ទេណាប៉ុន្តែអាត្មាចង់ពន្យល់ពីរឿងយើងប្រើច្រឡំបន្តិចយើងច្រើនឲ្យនិយមបណ្ឌិតថាបើអ្នកណាមិនតាន់មានសិលយើងហៅថាទាយុទាយិកាបើអ្នកណាថ្វាយខ្លួនហើយទៅឈ្មោះឧបាសកឧបាសិកា
កាបំតាន់កាន់សិលគេហៅបាសបាសិកាហើយតែញែងខ្លួនហ្នឹងបងប្អូនដូចដូចទៀតខ្លួនណាដូចថាវាមិនតាន់ដល់រឿងអាហ្នឹងមកពីយើងប្រកាន់អញ្ចឹងទេប៉ុន្តែតាមពិតបបាសបាសិកាហ្នឹងឲ្យតែយើងជឿធម៌របស់ព្រះអង្គតាំងខ្លួនឯងថាជាអ្នកកាន់ពុទ្ធសាសនាគឺអាចហៅថាឧបាសកឧបាសិកាបានហើយហើយតែសូត្រពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិគឺអាចហៅថាឧបាសកឧបាសិកាប៉ុន្តែមកណាប៉ុន្តែឧបាសកឧបាសិកានឹងវាមានកំរិតមានឈ្មោះហៅផ្សេងគ្នាពេញសិទ្ធិលក្ខណៈជាឧបាសកឧបាសិកាល្អដែលហៅថារតនៈឧបាសករតនៈឧបាសិកាត្រូវប្រកបដោយសម្បត្តិ5តែបើមិនប្រកបដោយសម្បត្តិ5ក៏ជាឧបាសកឧបាសិកាដែរក៏ប៉ុន្តែហៅថាចន្ទាឧបាសកឬក៏ចន្ទាឧបាសិកាមានន័យថាឧបាសកថោកទាបបិណ្ឌសារបដិកថានឹងមិនបសាមិលិឧបាសកមិលិឧបាសិកាជាបាសកបាសិកាមានមន្ទិលតែបើប្រកបដោយអង្គ5ទៅជារតនៈឧបាសករតនៈឧបាសិកាអង្គ5នោះទី1គឺសទ្ធាហោតិគឺត្រូវមានសទ្ធាជឿកម្មនិងផលច្បាស់លាស់មិនមែនជាការជឿអភូតហេតុអគុំអោបអានក្តាមដុតភ្លើងអត់ស៊ីកាននោះទេនឹងអង្គទី1ជាបាសកបាសិកាច្បាស់លាស់ដែលព្រះអង្គហៅថារតនៈឧបាសករតនៈឧបាសិកាទី2សីលវាហោតិជាអ្នកមានសិលរាប់ចាប់តាំងពីសិល5ឡើងទៅណាទី3អកោតហលមង្គលិកាហោតិគឺមិនជឿមង្គលភ្ញាក់ហើយស្អីមង្គលភ្ញាក់បើណាគេថាអូព្រះវត្តនេះប៉កែបាននិយាយទេគឺព្រះវត្តនោះប៉កែព្រះមានប្រមាណអង្គណាសួរមើលប្រពន្ធមានប្រមាណអង្គប៉ុន្តែយើងចែកថាព្រះនេះអត់ប៉កែមើលងាយព្រះអង្គមួយមែនទេព្រះនេះអត់ប៉កែព្រះនោះអត់ប៉កែហ្នឹងហើយហើយតាមពិតប្រពន្ធរូបធ្វើតំណាងព្រះអង្គតែមួយគាត់មែនណាមិនក៏យើងថាព្រះអត់ប៉កែហេតុថាអញ្ចឹងព្រះវត្តនេះបន់អត់ប៉កែចុះហ្នឹងអាហ្នឹងវាចូលនៅក្នុងថ្លៃបង្គំព្រះបាសិមង់ថ្លៃបង្គំសង្ឃបាកូនអ្នកស្រុកពួកយើងគិតថាព្រះវត្តនេះវត្តនោះយើងអត់យល់ទៅដល់គុណរបស់ព្រះអង្គមែនតែនោះហ្នឹងគ្រាន់តែជាតំណាងតែការពិតប្រពន្ធមានតែមួយអង្គទេអត់មានព្រះណាប៉កែមិនពូខែទេការយល់ច្បាស់ណាហើយទី3ទី4ណាហ្នឹងទី4កម្មังបច្ចេតនោមង្គលំគឺថាជឿតែកម្មមិនជឿមង្គលភ្ញាក់ផ្អើលតាំងពិតជាការផ្ទួនបងផ្ទួនហើយផ្ទួនទៀតនឹងក្នុងអង្គតរនិកាយបញ្ញកានិបាតសត្តន13ដកនេះតាំងពិតអាចំណុចទី1ហ្នឹងក៏វាច្បាស់ហើយសធានហ្នឹងគឺសធាជឿកម្មផលមែនទេហ្នឹងហើយអាចំណុចទី3នេះអកោតហលមង្គលិកោហតេគឺមិនជឿមង្គលញ៉ះបើខ្លៃនោះមិនច្បាស់ព្រះអង្គបន្ថែមទី4មកទៀតថាកម្មังបច្ចេតេនោមង្គលិមានន័យថាធ្លាក់ចុះទៅក្នុងកម្មមានន័យថាផ្អៀងមកទៅរឿងកម្មមិនផ្អៀងទៅក្នុងមង្គលញ៉ះអើទេយល់ហ្នឹងហើយដើម្បីបញ្ជាក់ទួនកុំឲ្យគេលោកយើងស្ដាប់វាមិនបាន
ហើយចំពោះទី5គឺធ្វើបុណ្យកុសលជាសរណៈហ្នឹងគឺចំពោះបដិគ្គាហកៈនៅក្នុងពុទ្ធសាសនាណាហ្នឹងប្រកបដោយអង្គទាំង5ហ្នឹងនឹងព្រះអង្គហៅថារតនៈឧបាសកជាឧបាសកកែវណាឬក៏បទុមឧបាសកកាជុក្រហមពុនដរិកឧបាសកឧបាសកកាជុសណាល្អផ្នែកល្អប៉ុន្តែបើមិនមានអង្គ5ហ្នឹងឬក៏ខ្វះខាតអង្គណានេះមួយគឺមានឈ្មោះថាចន្ទិលឧបាសកចន្ទិលឧបាសិកាអត់សិលក៏ឧបាសកដែរប៉ុន្តែឧបាសកមិនប្រសាអញ្ចឹងណាយល់ទេយល់ថាម៉េចយកតែអញ្ចឹងហ្នឹងយកតែអញ្ចឹងណាហ្នឹងហើយមានចៃថាបាសកបាសិកាទាយុទាយិកាតែពិតពិខក៏ទាយុដែរដោយតែអ្នកឲ្យទៀតដូចមាននៅក្នុងប្រសូតមួយសំដែងអំពីពិខក2អង្គមានសិលបរិសុទ្ធដូចគ្នាពិខក1អង្គលោកចេះឲ្យទៀតពិខោព្រះអង្គទៀតលោកគិតថាទៀនមិនប្រសើរទេប្រព្រឹត្តខ្លួនឲ្យតែល្អទេមិនបាច់ឲ្យទៀនទេលោកបិណ្ឌបានមកឆាន់តែឯងអញ្ចឹងទៅហើយប្រព្រឹត្តប្រតិបត្តិឲ្យតែល្អម្នាក់ឯងអញ្ចឹងទៅពិខោព្រះអង្គទៀតលោកបិណ្ឌបានមកលោកម្លេចឲ្យទៀនហ្នឹងព្រះអង្គហៅថាមួយពិខោមិនមែនជាទាយុមួយទៀតអ្នកឲ្យទៀនហៅថាពិខោជាទាយុឃើញទេមាននាងសុមនីហ្នឹងសាកសួរព្រះអង្គថាបើពិតព្រះអង្គនៅចម្រើនឧទាហរណ៍ថាសមណៈឬក៏ភិក្ខុនៅក្នុងព្រះសាសនានេះមួយភិក្ខុជាទាយុនិងភិក្ខុមិនមែនជាទាយុមូលហេតុដែលនាងទៅសួរព្រះអង្គមានចេះកូនរបស់នាងហ្នឹងណាទៅតែប្រសូតមកតំណាល់គ្នានឹងកូនអាម៉ាត់ហើយតូចហ្នឹងទៅទៅប្រសូតបានប្រហែលថ្ងៃហ្នឹងពេលឲ្យផ្ទុំលើសម្ពុតកម្មពលបាំងស្វេតឆ័ត្រហ្នឹងហើយបុត្រអាម៉ាត់ដេកខាងក្រោមនៅតែពីរនាក់គេចេញទៅអស់ស្រាប់តែឮនិយាយគ្នាមកនិយាយគ្នាបុត្រស្ដាច់ហ្នឹងប្រាប់ថាឃើញទេក្រែងយើងប្រាប់អ្នកឲ្យតាំងពីយើងនៅប្រព្រឹត្តធម៌ជាមួយគ្នាឯណោះប្រាប់ថាឲ្យទៀនប៉ុន្តែឯងអត់ជឿខ្ញុំទេគិតថាទៀនមិនមានប្រយោជន៍គិតតែប្រព្រឹត្តឲ្យតែល្អតែប៉ុណ្ណោះតែឥឡូវឃើញនេះអ្នកមកបានភាពថោកទាបជាងខ្ញុំអញ្ចឹងនិយាយអញ្ចឹងតែឮអញ្ចឹងទៅនាងនឹងរលប់ស្ដាប់ទេអមនុស្សអីមែនមែនមនុស្សមើលទៅឃើញតែក្មេងតូចតូចពីរនាក់ហ្នឹងទីរោពីរនាក់ហ្នឹងយករឿងហ្នឹងទៅសួរព្រះអង្គខ្លួនឯងវាមិនតាន់ច្បាស់ទៅសួរអញ្ចឹងថាមានវិខខ2អង្គហ្នឹងមួយអង្គវិខខជាទាយុមួយអង្គទៀតមិនមែនជាទាយុតើប៉ុន្តែប្រព្រឹត្តធម៌ល្អដូចគ្នាប្រសិនបើត្រូវស្លាប់ទៅទៅកើតនៅទេវតាទៅមានភាពខុសគ្នាយ៉ាងម៉េចដែរព្រះអង្គបានព្រះតមេវភាពព្រះអង្គសម្ដែងថាភិក្ខុជាទាយុរមែងគ្រប់សង្កត់នៅភិក្ខុមិនមែនជាទាយុដោយហេតុ5នឹងគឺដោយអាយុដោយវណ្ណៈសុខៈយុអធិបតីណាអាយុនឹងទឹកអាចវែងជាងណាវណ្ណៈពូសម្បល់នឹងក៏ល្អជាងសុខៈការបាននៅសេចក្តីសុខក៏ប្រសើរជាងយុះទេឈ្មោះក៏ប្រសើរជាងអធិបតីភាពជាធំក៏ធំជាងដោយហេតុ5យ៉ាងហ្នឹងហើយនឹងសុទ្ធតែចប់បើសិនជាចប់តែពីទេវតាមកកើតជាមនុស្សវិញតើខុសគ្នាយ៉ាងម៉េចហ្នឹងក៏ខុសគ្នាដែរហេតុ5ហ្នឹងដែរ
អាយុវណ្ណៈណាសុខៈយុអធិបតីនឹងដែរហេតុ5នឹងអីបងនាងសួរទៀតថាចុះបើសិនជាមិននៅជាកុហកបែរមកបួសវិញតើពីខកជាទាយុនឹងមិនមែនជាទាយុនឹងពីជាតិមុនដែលធ្វើមកហ្នឹងតើមានភាពខុសគ្នាយ៉ាងណាព្រះអង្គថាមានការខុសគ្នាដោយហេតុ5ដែរភិក្ខុជាទាយុរមែងគ្រប់សង្កត់ប្រសាជាងដោយធម៌5ទី1នៅក្នុងសកព្រហ្មចារីដែលជាអ្នកប្រព្រឹត្តធម៌ដូចគ្នានឹងលោកតែងរស់នៅដោយការប្រាថ្នាតិចបើចំពោះចៃវរតើតែគេអង្វរសុំបុណ្យលោកចាយសុំមេត្តាប្រើទៅដើម្បីខ្ញុំកណាបានបុណ្យអាហ្នឹងបានលោកប្រើល្អល្អតែបើគេមិនអង្វរដើម្បីបានបុណ្យទេលោកប្រើតែល្មមល្មមហើយអត់មានទឹកដើមជាមួយអ្នកណាទៅឆ្លោះតតែងព្រោះលៀបសការៈព្រោះជីវរទេអំពីចង្ហាន់បិណ្ឌបាតចំណុចទី2បើគេនិមន្តនឹងលោកម្ចាស់សុំនិមន្តអីទៅឆ្ងាញ់មានរសជាតិអីចឹងទៅលោកអនុគ្រូឆាន់ដោយឲ្យគេបានបន់ប៉ុន្តែបើគេមិនប្រាថ្នាចង់បានបន់ច្រើនទេលោកឆាន់ទៅល្បងល្បងណាអត់មានទៅឆ្លោះចណែនគេថាគេនឹងបានឆ្ងាញ់ជាងអញអត់យកទៅប្រគេនទៅខាងលើអីអញអីអត់អត់មានចិត្តចណែនចឹងទេផ្នែកសេនាសនៈក៏ដូចគ្នាផ្នែកគិលានភេសជ្ជៈក៏ដូចគ្នាហើយទី5នៅក្នុងសកព្រហ្មចារីដែលជាអ្នកប្រព្រឹត្តល្អដូចគ្នានឹងគឺតែងតែគេស្រឡាញ់រាប់អានជ្រាបជាងណាហើយអ្នកដែលមិនធ្លាប់ឲ្យទានវិញគឺសម្បូរដោយការច្រណែនណាជីវៈកំណាញ់មិនចេះឲ្យទានទៅប្រើមិនឲ្យគេប្រើល្អជាងបាត់បាត់នឹងក៏មិនចេះចែកគេចែកឯងឃើញគេបានល្អជាងចេះតែច្រច្រណែនសេនាសនៈនឹងក៏គេនៅល្អជាងឯងនៅអត់នេះក៏ច្រណែនឈឺអីគេមិនមើលអញទៅមើលតែគេខាងនោះច្រណែនអញ្ចឹងណាឃើញខុសគ្នាទេនឹងខុសគ្នាអញ្ចឹងអ្នកបកាយឆ្លោះតដើមបច្ច័យ4ហ្នឹងអានឹងមកពីជាតិមុនមិនសូវឲ្យទៀតហើយអ្នកដែលមិនចូលចិត្តឆ្លោះមកពីជាតិមុនលោកឲ្យទានអញ្ចឹងអត់ពួកមនុស្សឆ្លោះគ្នាតាមវត្តអីវាគ្មានរឿងអីទេរឿងចំណែនគ្នានោះមែនទេណោះហ្នឹងហើយតដើមធ្វើនេះតដើមធ្វើនោះអញធ្វើយូរហើយឯងទៅតមកក្រោយអីចឹងទៅហើយរឿងឆ្លោះគ្នាហ្នឹងមិនមែនតែឡូវណាខ្វាក់បន់ដោយកោកាលិកៈទាំងប៉ុណ្ណឹងនិយាយទៅនាំតែច្រើនពេកណានៅប្រហែលជា10នាទីណាអស់កសែតចិត្តយើងមានបញ្ហាអីសាក់សួរបន្ថែមទេខ្ញុំកាត់អនាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់ដោយសេចក្តីគោរពខ្ញុំព្រះអង្គមានចង្អល់ចង់ទូលសួរព្រះអង្គពីរឿងឧទាហរណ៍ដូចជាព្រះសម្មាសម្ពុទ្ធទ្រង់យាងទៅប្រោសពុទ្ធមេត្តាហើយណែព្រះសម្មាសម្ពុទ្ធក្រោយមកមានព្រះពុទ្ធដីកាថាបានបុណ្យមួយអានន្តមួយអានន្តអានន្តចាស់ខ្ញុំកណាទាំងអស់គ្នាចង់ដឹងថាមួយអានន្តហ្នឹងអាចវោយ៉ាងម៉េចបានកណាចាស់សូមព្រះអង្គមេត្តាដោះស្រាយដោយអនុគ្រោះការដែលព្រះអង្គមុនទៅប្រោសពុទ្ធមេត្តាហ្នឹងព្រះអង្គយាងមកចម្រៀនទៅបានបន់មកអនន្តអញ្ចឹងហ៎ចា៎ចា៎មេត្តាពមេត្តាទេពាក្យថាមកអនន្តហ្នឹងគឺរាប់វាអត់បានហ្នឹងណាអនន្តហ្នឹងគឺថាកិរណីអត់កើត
ចឹងថារាប់ថាប្រមាណអត់បានទេកណ្ដាប់ថាច្រើនមជ្ឈិមច្រើនមជ្ឈិមច្រើនអនន្តៈមានអន្តៈមានន័យទីបំផុតដល់ទៅអនន្តៈដែលតែច្រើនមិនមានទីបំផុតចឹងរាប់ទៅអត់អត់បានថាប្រមាណអត់កើតទេហ្នឹងអណៃអនន្តយើងច្រើនប្រើចឹងណែណែចូលប៉ុណ្្នឹងដែរសូមក្រុមការមកគុំចាស់គ្រូពីថ្ងៃមុនលោកអំប៊ីបានទូលសួរចាស់គ្រូពីរឿងវេវេចង្ហាន់ហ្នឹងថាបើសិនជាវេហ្នឹងយើងអ្នកដែលប្រគេនហ្នឹងហើយយើងចង់វេថាតាមក៏បានមិនថាតាមក៏បានហើយខ្ញុំប្រកាសណានៅឆ្ងល់ត្រង់ថាបើវេហើយតើយើងអាចទទួលទានមហោប្រសល់ពីប្រសងដែលសុំមកហ្នឹងបានទេព្រោះខ្ញុំប្រកាសណាបានលើអ្នកខ្លះប្រាប់ថាតើតែលោកអបឡោកបានយើងអាចទទួលទានបានបើមិនចឹងត្រូវចម្ពាក់សង់ហើយចម្ពាក់ដូចថាយើងវេទៅហើយនឹងត្រូវចម្ពាក់ហ្នឹងទៅសង់ដឹងយ៉ាងម៉េចសូមចាស់គ្រូមេត្តាបកស្រាយដល់អ្នកគ្រូផងនឹងវេមិនកុំឲ្យចម្ពាក់សង់ណាណាណាឥឡូវរឿងហ្នឹងវាទៅជារឿងបញ្ហាមួយដែលញាតិញោមខ្វល់ខ្វាយជាងលោកទៅទៀតមែនទេទាំងស្រុកក្រៅទាំងស្រុកខ្មែរគឺថាលើតែញាតិញោមសួរទេលោកខ្ញុំខ្វល់តែវេឆាន់វេឆាន់ហ្មងណាហ្នឹងហើយលោកអត់ខ្វល់លើញាតិញោមខ្វល់ជាងលោកតាមពិតអ្នកដែលគួរចេះពីរឿងនេះមិនមែនរឿងញាតិញោមទេគឺរឿងលោកហ្នឹងហើយរឿងលោកព្រោះគេវេប្រកេនលោកណាប្រកេនប្រសងដូច្នេះបើត្រូវជាពាក់លោកជាអ្នកជំពាក់មុនគេអញ្ចឹងណាបើត្រូវជំពាក់លោកជាអ្នកជំពាក់មុនគេបើមិនជំពាក់គឺលោកជាអ្នកមិនជំពាក់បើលោកជំពាក់ញាតិញោមពិសាក្រោយក៏ជំពាក់បើលោកមិនជំពាក់ញាតិញោមពិសាក្រោយក៏មិនជំពាក់តាមពិតវិន័យនឹងមិនជាច្រើនទេមកពីគេជិលខ្វល់គេគិតថាជារឿងបន្តិចបន្តួចហើយនិយាយទៅដោះស្រាយវាអត់ចេញទេគឺទល់តែលោកដោះស្រាយបានចេញរឿងហ្នឹងញាតិញោមទៅពជាលោកមិនវៃហើយញាតិញោមពជាគុំចាស់អបឡោកលោកខាន់ឥឡូវចេះជាងខ្វាមែនទេហ្នឹងគឺជារឿងលោកណាហើយខ្មែរគ្រាន់តែបកស្រាយទៅតាមវិន័យទៅប៉ុណ្ណោះហើយគេធ្វើក៏ធ្វើមិនធ្វើក៏ហើយទៅណាវាសួរទៅហើយរឿងវេចម្ពោះប្រសងវិចាជា២បុគ្គលនិងសង្ឃខុសគ្នាណាសង្ឃមិនអាចរាប់ថាប៉ុណ្ណេះអង្គប៉ុណ្ណោះអង្គបានទេពាក្យថាសង្ឃក្នុងសង្ឃទានប៉ុន្តែសំបីតែក្នុងកិហិបដិបត្តិដែលអ្នកប្រាជ្ញបុរាណយើងរៀបមកច្រឡំដែរច្រឡំត្រង់ថា4អង្គហៅថាសង្ឃត្រឹមត្រូវប៉ុន្តែយកអត្ថន័យខុសឧទាហរណ៍ពីសង្ឃកម្មផ្សេងផ្សេងបើសម្ដែងអាបត្តិចំពោះមួយអង្គទៅមួយអង្គគេហៅថាសម្ដែងចំពោះបុគ្គលបើសម្ដែងចំពោះ2អង្គទៀតគេហៅថាសម្ដែងចំពោះគណៈឬក៏3អង្គទៀតបើសម្ដែងចំពោះ4អង្គឡើងទៅគេហៅថាសម្ដែងចំពោះសង្ឃនឹងជាសង្ឃក្នុងព្រះវិនៃនឹងហើយដល់លោកយកកន្លែងហ្នឹងយកពុតធ្វើសង្កទានសង្អីដែរគឺវាមិនជារឿងត្រឹមត្រូវទេហើយមិនមែនជាថា
អ្នកសរសេរខុសទេប៉ុន្តែគ្រាន់តែថាមិនត្រូវតែបន្តមិនត្រូវចំអត្តន័យដែលគុណប្រសងព្រោះប្រសងជាសង្កទានមិនរាប់ថាប្រមាណអង្គទេមួយអង្គក៏បានពីរអង្គក៏បានមិនលៀនអង្គក៏បានយើងធ្វើចំពោះប្រសងបានប៉ុន្តែសង្ឃដែលយើងឧទ្ទិសចំពោះនោះគឺសង្ឃទាំង3កាលនៅក្នុងពុទ្ធសាសនាបណ្ឌលទាំងមូលដូចយើងសូត្រយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាចយេសង្ឃាបច្ចុប្បន្នាចយេសង្ឃាអហង្វន្តាមិសប្បតិគឺយើងថាថ្វាយបង្គំចំពោះព្រះសង្ឃទាំងឡាយអតីតផងព្រះសង្ឃទាំងឡាយបច្ចុប្បន្នផងព្រះសង្ឃទាំងឡាយអនាគតផងតិចឬច្រើនណាច្រើននឹងទៅទៅជាសង្ឃដែលធ្វើបុណ្យនោះវាបានច្រើនជាងធ្វើជាមួយព្រះអរហន្តទៅទៀតនោះព្រះអង្គសម្ដែងនៅក្នុងតេកណាវិភាកសោថាធ្វើចំពោះសត្វតេរិឆានបានបុណ្យ100អត្តភាពធ្វើបុណ្យចំពោះមនុស្សអត់សិលបានបុណ្យ1000អត្តភាពធ្វើជាមួយអ្នកមានសិលបានបុណ្យ100000អត្តភាពធ្វើចំពោះអ្នកមានគុណធម៌បើក្រៅពីពុទ្ធសាសនាប៉ុន្តែបុគ្គលទេតបសម្រាប់ឈានអីហ្នឹងគឺបុណ្យច្រើនណាស់ក្រុមអស់ប៉ុន្តែធ្វើជាមួយសោតាច្រើនជាងអ្នកនោះទៅទៀតធ្វើជាមួយសកតិច្រើនជាងធ្វើជាមួយសោតាបណ្ណបុគ្គលអញ្ចឹងណាតែណាប៉ុន្តែរកអត់បានទេប៉ុន្តែកំណើតវាច្រើនជាងធ្វើជាមួយព្រះអនាគាមីបានបុណ្យច្រើនជាងធ្វើជាមួយសកតិគាមីបុគ្គលធ្វើជាមួយព្រះអរហន្តធម្មតាបានបុណ្យជាងអនាគាមីធ្វើជាមួយនឹងមហាសាវក80អង្គណាមួយអឺបានច្រើនជាងព្រះអរហន្តធម្មតាធ្វើជាមួយនឹងអក្សសាវកឆ្វេងបានបុណ្យច្រើនជាងធ្វើជាមួយព្រះអក្សសាវក80ផ្សេងទៀតធ្វើបុណ្យជាមួយនឹងព្រះសារីបុត្របានបុណ្យច្រើនជាងព្រះមោគលានធ្វើបុណ្យជាមួយព្រះបជាកពុទ្ធបានបុណ្យច្រើនជាងធ្វើជាមួយអក្សាវៈធ្វើជាមួយព្រះសម្មាសម្ពុទ្ធបានបុណ្យច្រើនជាងធ្វើជាមួយព្រះបជាកពុទ្ធតែបើធ្វើចំពោះព្រះសង្ឃបានបុណ្យច្រើនជាងធ្វើជាមួយព្រះពុទ្ធទៅទៀតសួរថាតើយើងចាត់ថា4អង្គហ្នឹងយើងឲ្យប្រសាជាងពុទ្ធបានទេយើងថាសង្ឃទាន4អង្គសួរថា4អង្គហ្នឹងប្រសាជាងព្រះសម្មាសម្ពុទ្ធទេអត់ទេប៉ុន្តែប្រសង្ឃដែលទៅជាប្រសាជាងព្រះបជាកពុទ្ធឬក៏ព្រះអក្សរវពុទ្ធនោះគឺព្រះសង្ឃទូទាំងសាសនាបុណ្យបុលទាំងអស់ចុះ4អង្គដែលយើងឬក៏អង្គ2អង្គដែលយើងនិមន្តមកគឺជាតំណាងតែប៉ុណ្ណោះអញ្ចឹងបានជាយើងប្រកេនគឺត្រូវលើកចិត្តចំពោះព្រះសង្ឃសាវកទាំងអស់របស់ព្រះសម្មាសម្ពុទ្ធយល់ទេចឹងពាក្យថាសង្ឃទានដូច្នេះវាមិនមែនរឿងថាអឺសង្ឃទាន4អង្គ4វត្តមែនទេ4អង្គហ្នឹងទៅឲ្យប្រសើរជាងព្រះសារីបុត្រមិនទៅមកថាបើយក4អង្គហ្នឹងមកធ្វើជាប្រសងមកយកព្រះអនុនបានណាឥឡូវព្រះអនុនហើយនឹងលោក4អង្គធម្មតាកត្រឹកកត្រៃហ្នឹងហើយប្រៀបជាមួយព្រះអនុនញាតយកយកមួយណាយកអនុនបាត់អើយណោះហ្នឹងហើយគឺថាមកពីការយល់ច្រឡំចឹងឯងអញ្ចឹងអ្នកដែលមកហ្នឹងគឺតំណាងឧទាហរណ៍ថាដូចការងារនៅប្រចាំប្រទេសមួយអីចឹងដើម្បីពាក់ព័ន្ធជាមួយការងារប្រទេសនិងការងារប្រទេសគេមានក្រសួងគេហៅថាកិច្ចការបរទេសឬក៏តំណាងទូតអូស្ត្រាលីអីចឹងទៅគឺថាម្នាក់ហ្នឹងគឺតំណាងមនុស្សទាំងមួយប្រទេស
មិនចាំបាច់តែសម្រាប់កិច្ចការថាឲ្យអាត្មាមកត្រូវដើរសញ្ញាគ្រប់គ្នាសិនទេបើមកសញ្ញាគ្រប់មនុស្សនៅអូស្ត្រាលីអាត្មាងាប់ទីមិនបានមកមែនទេបាត់តែមនុស្សតែម្នាក់ប៉ុណ្ណោះតំណាងឲ្យអញ្ចឹងលោកដែលគេនិមន្តទៅនឹងត្រូវប្រសងចាត់ទៅនឹងឯងគឺជាតំណាងអាចទទួលកិច្ចការងារអីតំណាងប្រទេសបានដូច្នេះការងារទាំងអស់ហ្នឹងឧទាហរណ៍ថាគេធ្វើសង្ឃទានយើងត្រូវទៅនិមន្តផាត់ទទេព្រះវត្តមួយនឹងត្រូវអបឡោផាត់ទទេមកអង្គផាត់ទទេមានន័យថាផាត់តនឹងឧទេអ្នកសំដែងនឹងលោកផាត់ជាបុគ្គលដែលមិនប្រកបដោយអកតេធម៌4ហើយជាមនុស្សឆ្លាតដឹងថាចែកហើយឬមិនតាន់ចែកអ្នកចែកបុណ្យណាអ្នកចាត់លោកទៅបុណ្យជាផាត់ទទេបានលំអៀងធ្លាក់នរោធ្ងន់ធ្ងរមែនទេកន្លែងហ្នឹងគឺត្រូវតែចាត់ឲ្យស្មើគ្នាតាមលំដាប់ពីលើទៅតែលំអៀងថាអានេះលោកនេះបងប្អូនអញចាត់ទៅលោកនោះត្រូវមួយអញចាត់ទៅបងងាប់ទៅរស់ហើយលោកឯងនេះមិនស្មានអ្នកថាទេក្នុងកពីថាទេណានឹងលោកនឹងត្រូវប្រសងសន្និបាតក្នុងសីមាកម្មឲ្យជាអ្នកចាត់ចែងផត់សន្និបាតនៅក្នុងសីមាកម្មដោយញត្តិទុតិយកម្មវាចាពាក្យនេះញត្តិយកអត់យល់ទេគឺជាវិន័យរបស់លោកគឺថាលោកចូលក្នុងពហិទៅមានលោក4អង្គឡើងទៅសូត្រញាត់ពិខុមួយអង្គហ្នឹងឲ្យធ្វើជាអ្នកចាត់ចែងផត់ញាតិញោមទៅនិមន្តលោកហ្នឹងទៅមុនអង្គផ្សេងអង្គផ្សេងត្រូវហៅឲ្យទៅមុនលោកហ្នឹងបើមុនសង្ឃទានដូចកន្លែងអាត្មាអញ្ចឹងអាត្មាជាអ្នកដឹកនាំជាអធិបតីនៅកន្លែងហ្នឹងមែនប៉ុន្តែអាត្មាចាត់ចែងមានអង្គខ្លះដូចជាប្រតិទិញាតិញោមទៅនិមន្តអាត្មាមុនហ្នឹងមុនយ៉ាងម៉េចបើនិមន្តតខ្លួនអាត្មាអាចចាត់បានអញ្ចឹងណាតែបើនិមន្តសង្ឃទានអាត្មាឲ្យគាត់ទៅនិមន្តអង្គនោះណាអង្គនោះជាអ្នកចាត់ចែងផត់ពីរអង្គក៏ដល់ញាតិញោមទៅនិមន្តថាខ្ញុំកណាសូមនិមន្តប្រសង់ពីរអង្គអំពីសំណាក់សពអញ្ចឹងលោកចាត់ពីរអង្គទៅដើម្បីទទួលសង្ឃទានអញ្ចឹងទៅនោះធ្វើសង្ឃទានបានឲ្យលោកទៅឆាន់អត់ចំពាក់ពេលសង្ឃក៏ដល់អីក៏ដល់គឺលោកឆាន់អត់ចំពាក់ទេព្រោះលោកទៅគឺតំណាងសង្ឃអ្នកចាត់ពាក្យតំណាងសង្ឃមិនមែនជាអធិការទេគឺជាផុតទេដែលកើតឡើងដោយសីមាកម្មនិងញត្តិកម្មនឹងអញ្ចឹងកម្មអង្គក៏ដោយឬក៏4 10អង្គក៏ដោយទៅដល់ឆានមិនបាច់ខ្វល់ថាអីសង្ឃមិនសង្ឃទេព្រោះសង្ឃចាត់ទៅហើយតំណាងសង្ឃចាត់ទៅហើយដូចទូតនៅប្រទេសខ្មែរអញ្ចឹងគឺថាមិនបាច់មកសួរអ្នកនៅខាងក្នុងស្រុកអីយ៉ាងម៉េចទៀតទេព្រោះគេមានសិទ្ធិមានអំណាចអាចទទួលបានតែបើទៅដោយបុគ្គលដូចជាអ្នក visitorទៅដោយអត់មានការចាត់តាំងអញ្ចឹងណានឹងទៅដល់ឧទាហរណ៍កិច្ចការងារពាក់ព័ន្ធជាមួយប្រទេសជាតិប្រជាជនធម្មតាទៅចាត់ចែងមិនកើតអត់កើតទេប៉ុន្តែបើសិនជាវត្តនឹងឬក៏កន្លែងណាមួយមិនមានផុតទេចាត់ទេចៅអធិការចាត់ក៏ដោយមិនមែនជារឿងប៉ុន្តែគេអាចញាត់ចៅអធិការទៅជាផុតទេបានប៉ុន្តែឥឡូវនឹងផ្នែកនិយាយទៅគេថាវិន័យលោកទឹងចេញមកវិញថាមិនទឹងចេញទេមានជាង2000ឆ្នាំហើយបានតែមកពីយើងមិនសិក្សាតែប៉ុណ្ណោះពុទ្ធហង្សតហមង្សង្កហង្សសារណង្កជាហាមិ